ម្រាបសួរពុកម៉ែបងប្អូននិងជនរួមជាតិទាំងអស់ជាទីគោរពស្រឡាញ់ថ្ងៃនេះគឺយើងមកធ្វើការសម្ភាសលោកតានៅខាងស្រុកសូត្រនិគមថ្នល់ចែកតែគាត់មានអាការៈទឹកនោមផ្អែមរហូតដល់គាត់ហើមដៃហើមជើងទាំងអស់ហើយប្រេះជើងតំបៅហើយគាត់បានព្យាបាលជាយូរដែរហើយតែមិនជាតែយើងគ្រាន់តែប្រើតែមួយខ្លងតែប៉ុណ្ណោះធ្វើឲ្យគាត់ជាមុខរបួសចូលដល់60ដល់ 70% ហើយធ្វើឲ្យជើងគាត់ស្រកទៀតតែទៀតបងប្អូននឹងបានជួបគាត់មកមកជំរាបសួរពុកម៉ែបងប្អូននិងជនរួមជាតិទាំងអស់ជាទីគោរពស្រឡាញ់ថ្ងៃនេះយើងនឹងធ្វើការសម្ភាសលោកតាដែលគាត់លោកតាឃ្លៀងមេងបាទគាត់នៅភូមិស្ទឹងសូត្រនិគមហើយនឹងគេហៅថ្នល់ចែកហើយដែលគាត់បានជានឹងអាការៈជាច្រើនពាក់ព័ន្ធទៅនឹងដែលគាត់ទឹកនោមផ្អែមធ្វើឲ្យគាត់ប្រេះជើងតំបៅដែលគាត់មើលមិនជាហើយគាត់ប្រើអូសវ៉ាស្គ្រីមរបស់យើងនឹងគឺរយៈពេលតែគាត់ប្រើពីថ្ងៃទី6ខែ5 2018អញ្ចឹងត្រូវនៅថ្ងៃអាទិត្យហើយឥឡូវនេះយើងវិលមកថ្ងៃអាទិត្យវិញមកពីតើចង់យើងកាលដែរយើងប្រើមកទឹកចឹងរយៈពេលតែមួយសប្តាហ៍ទេគឺធ្វើឲ្យគាត់ធូរស្រាលមែនទែនបាទអញ្ចឹងយើងនឹងធ្វើការជួបនឹងគាត់ថាតើគាត់ជាពិតមែនឬក៏អត់ប៉ុន្តែឥឡូវនេះគាត់មិនទាន់ជា 100% ទេប៉ុន្តែគាត់អាការៈរបស់គាត់ហ្នឹងគឺធូរស្បើយចូលដល់70ទៅ80%ឯណោះបាទសូមអញ្ជើញបាទជំរាបសួរបងអ្វីដែលសំខាន់គឺកាលពីមុនវាពិបាកជាងឥឡូវវាក្រៀមហើយហើយមួយទៀតនៅសល់ធ្វើតែម្យ៉ាងគឺបានហើយកំពាកស្បែកជើងទៀតហើយនឹងកំព្យាយាមដើរច្រើនកាលណាដើរច្រើនវាធ្វើឲ្យយើងវាហើមវាស្រងជើងទេស្រាលប៉ុន្តែខ្លាចវាគៀបវារឹតណាក្រែមនឹងមែនឬក៏អត់មកដើម្បីជាបានជំងឺនេះប្រើក្រែមនឹងពិតប្រាកដមែនតើបងបាទហើយថាតើវាជាមែនដូចដែលបងបានឃើញទេចាមែនបាទវាជាមុនដំបូងខ្ញុំអត់ជឿទេព្រោះមនុស្សខ្ញុំមាននឹងស្វាមីខ្ញុំអត់សូវជឿអារឿងអញ្ចឹងណាចាព្រោះខ្ញុំឃើញផលិតផលគេលួចច្រើនភាគច្រើនច្រើនតែក៏ហក់អីអញ្ចឹងមុនដំបូងតួបងឯងឃោសនាប៉ុណ្ណាប្រម៉ូសិនប៉ុណ្ណាក៏ខ្ញុំអត់ជឿដែរតែអត់មាត់អត់និយាយអត់ស្ដីទេអត់អត់ខ្ញុំរយចឹងបងតើនិយាយត្រង់ហ្មងណាតើតាបងប្រាប់ថាឲ្យចង់ឲ្យសាក់ឲ្យសាក់មើលទៅខ្ញុំក៏កាត់ចិត្តថាសាក់ឲ្យគាត់ហ្មងមិនបានខ្ញុំជឿតែគាត់ថាបងឯងឲ្យលៀបថ្ងៃបងលៀបឲ្យហ្នឹងលៀបដល់ថ្ងៃថ្ងៃទី1អាលៀបឲ្យហ្នឹងណាគាត់លៀបទៅល្ងាចឡើងខ្ញុំសួរប៉ាប៉ាឯងមិនមានឈឺអីទេថាអត់ឈឺទេហើយទៅមើលទៅសាច់ជើងគាត់ឡងលេងចេញទឹកលេងអីទាំងអស់បាទអានេះខ្ញុំមិននិយាយចាគាត់ហាមប្រេះហើយចេញទឹកឈោក្នុងក្បត់ចាំឯងឈោក្នុងក្បត់អានេះខ្ញុំមិនថាខ្ញុំនេះខ្ញុំនិយាយត្រង់ឯណាបាទមិនជួយឃោសនាឲ្យបងឯនេះខ្ញុំឃើញប៉ុតចឹងមកខ្ញុំជឿខ្ញុំក៏ដើរប្រាប់អ្នកចិត្តខាងអីចឹងទៅបាទចាតែឥឡូវនេះមានអារម្មណ៍មិនសប្បាយចិត្តដែលគាត់បានជាក្រាន់បើមិនទាន់បាន 100% ទេតែចង់និយាយថាអាការៈរបស់គាត់ហ្នឹងគឺ70ដល់ 80% ហើយអាចជា 70-80% ដែលបងថាមែនដោយសារតែអញ្ចេះកន្លងមកខ្ញុំនឹងសូវីដេអូនឹងបង្ហាញវីដេអូមួយចំនួនដែលពាក់ព័ន្ធកាលដែលយើងលៀបគាត់ពីដំបូងរហូតដល់គាត់ជាអញ្ចឹងមកថ្ងៃនេះយើងធ្វើការសម្ភាសគាត់ដើម្បីសុំព័ត៌មានដើម្បីចែកចាយជូនពជាពរដ្ឋជនរួមជាតិទាំងអស់ឲ្យបានឃើញថាយើងពិតជាព្យាបាលជាមែនចំពោះបញ្ហាតំបៅផ្សេងៗនិងទឹកនោមផ្អែមទឹកនោមប្រៃដែលធ្វើឲ្យហើមនឹង
គឺជាពិតពិតមែនបាទនេះគឺជាសម្ដីបងស្រីពិតពិតដោយគាត់បានប្រាប់បងប្អូនលោកតាលោកយាយចឹងថាជឿទេមិនជឿទេបាទគ្រួសារគាត់ហើយគ្រួសារគាត់ក៏ធ្វើការមុខមាត់ដែរហើយចឹងគាត់អត់ជឿទេប៉ុន្តែដោយសារតែខ្ញុំជាអ្នកស្រុកភូមិនឹងទៅខ្ញុំឲ្យគាត់ប្រើសិនចឹងហ្នឹងណាឥឡូវនេះគឺគាត់គាត់ធូរមែនតើអានេះខ្ញុំនិយាយកាត់លោកគ្រូដែរថាខ្ញុំអត់អាចលៀបអត់សូវលៀបឲ្យគាត់បានទៀងទាត់ផងចាគឺថាខ្ញុំរវល់ចាខ្លាចអស់ណាមួយខ្ញុំអត់សូវមានលុយទេខ្ញុំនិយាយវាលោកគ្រូអញ្ចឹងខ្ញុំគឺថាខ្ញុំលៀបឲ្យគាត់តិចតិចមកប្រអប់ហ្នឹងគេលៀបធម្មតាតែខ្ញុំលៀបនិយាយទៅវាយូរហើយខ្ញុំលៀបបន្តិចបន្តិចហើយអត់សូវបានលៀបទៀងឲ្យគាត់ទេកំហុសខ្ញុំដែរបាទបើសិនជាខ្ញុំលៀបឲ្យគាត់ទៀងទាត់ប្រហែលជាវាល្អជាងណាបាទបាទប៉ុន្តែយើងឃើញថាវាជាវត្តមានល្អមែនទែនដោយសារតែកាលកន្លងមកគាត់ធ្លាប់ឈឺបាល់ហើយប្របាក់ដើរហើយជើងលង្ហើមស្ពឹលមកចាជើងនំរៃចាបន្តជើងបាទដូចគាត់និយាយជើងនៅជើងដំរីតែឥឡូវនេះលេងដំរីហើយទាំងស្រក់ទាំងលបកំអយអស់ហើយតែតោះត្រង់ថាគាត់ពាក់ស្បែកជើងហាមគាត់កំអយពាក់តែគាត់នៅតែពាក់គាត់ចេះតែផ្លេចខ្លួនណោះចាគាត់ចេះតែផ្លេចខ្លួនគាត់ពាក់ទៅវារឿងនេះទៀតទៅបាទឡងស្រលឡងអស់លេងអាណាលោកគ្រូដូចជើងយើងធម្មតាបាទអត់តែក៏ពិតគាត់ស្រកខ្លាំងមែនតើមិនមែនបើយើងនិយាយអស់ទៅណាវាមិនមែនចិត្តឬក៏ 80% ទេចូលកាលជាង 100% ប៉ុន្តែដោយសារអញ្ចេះគាត់កូនជាទីស្រឡាញ់បាននាំទៅដើរដំណើរកំសាន្តនៅឯកំពង់សោមនោះពេលអញ្ចឹងទៅធ្វើឲ្យគាត់ដើរទៅវាឡើងដល់បាទវាហើមសរសៃប៉ុន្តែអាការៈនេះនៅតែប្រសើរជាងមុនឆ្ងាយចា៎បាទចាំមកចាំមកលេងចា៎បាទទៀតខ្ញុំបន្តទៅជើងអាយបងមានពាក្យពេចន៍មួយទៀតដែរអាចថាជាការប្រាំផ្ញើដល់ប្រជាបរតនៅជួររួមជាតិយើងថាស្គ្រីមនឹងវាយ៉ាងម៉េចបាទវាคล้ายคล้ายឬក៏វាពិតហើយបញ្ជាក់ពីតម្លៃនឹងផងដើម្បីឲ្យពួកគាត់ថាយើងមិនបានលក់លើកពីតម្លៃនឹងទេបាទខ្ញុំគ្រាន់តែចង់ផ្ដាំផ្ញើទៅអតិថិជនទាំងអស់ដែលដូចដែលថាខ្ញុំគិតថាអ្នកដតីក៏គេមិនជឿដល់ខ្ញុំដែរក៏តែឥឡូវខ្ញុំបានសាកនៅស្គ្រីមមួយនេះហើយដល់ពេលហើយទៅវាមានគុណភាពប្រកែមែនព្រោះខ្ញុំឃើញប៉ាខ្ញុំពិតប្រាកដមែនគាត់គឺជារួយមនុស្សខ្ញុំអត់ងាយជឿគេផ្ដេសផ្ដាសទេហើយតម្លៃ60ដុល្លារនេះគឺអត់65ដុល្លារអត់ថ្លៃទេសម្រាប់វាថាយើងត្រូវការព្យាបាលទៅយើងទៅព្យាបាលកន្លែងគេទៅពេទ្យទោះជាមិនជឿក៏យើងត្រូវតែអស់លុយដូចគ្នាក៏ប៉ុន្តែនេះខ្ញុំសាកថ្ងៃទី1គឺប៉ាខ្ញុំដឹងថាលែងឈឺហើយក៏វាអាចលែងហូរទឹកហើយលែងហូរទឹកល្ងីចាលែងហូរទឹកល្ងីរាល់ដងពេលគាត់ដើរអង្គុយឡើងណាឈរឡើងណាគឺហូរទឹកចឹងចឹងចាអញ្ចឹងបាទដូចបងប្អូនបានឃើញវីដេអូនេះចឹងបាទនេះជារឿងពិតណាយើងមិនបានប្រឌិតឬក៏ជួលទេគឺនិយាយការពិតហើយយើងតែងតែសុំឲ្យបងប្អូនទាំងអស់ហ្នឹងនិយាយពាក្យពិតថាកាលដំបូងគាត់មិនជឿយ៉ាងម៉េចអីម៉េចនេះគឺឲ្យគាត់និយាយទាំងអស់គ្រប់អតិថិជនដែលបានប្រើធៀបពេទ្យគឺអតិថិជនទាំងអស់គឺគាត់តែងតែមិនជឿមែនប៉ុន្តែបងប្អូនជនរួមជាតិទាំងអស់ជាទីគោរពទាំងឡាយបងប្អូនត្រូវតែយល់ថាឆ្នាំនេះតែមួយទេប៉ុន្តែវាជាច្រើនមុខច្រើនប្រភេទវាមិនមែនត្រូវតែមួយរោគទេបងប្អូនណាខ្ញុំនឹងបង្ហាញជើងគាត់បន្តិចថាតើជើងគាត់ធូរដល់កម្រិតណាជើងគាត់ខ្លួនអត់ឯងទេស្រលឡើងអស់ហើយ
ចុចឡងអូនិយាយតែបងនិយាយតែអីតែពីមុនគឺយើងចុចទៅវាមុនចុចទៅឡងត្រុតសឹងតាមមកឆ្នាំងដៃតែឥឡូវនេះលែងត្រុតហើយហើយរុញចឹងឈឺទេកងឈឺអត់ប៉ះកងឈឺអត់អត់ឈឺទេកាលមុនប៉ះហាត់បានទេអូចាឥឡូវនេះមានន័យថាយកដៃទៅចុចអត់ឈឺទេមែនទេកាលមុនសំបីតែយើងនេះក៏ចង់អញើតដែរអូឃើញគាត់ប្រហែលចង់ខ្លាចខ្លាចមែនតែខ្ញុំអត់ហ៊ានមើលទេមែនហ្នឹងសូមតែខ្លាចមែនតែថាបើទៅពេទ្យដល់ពេលកាត់ចោលហើយជើងបាទហើយបាទពីមុនគឺយើងប៉ះទៅឈឺណាតែឥឡូវយើងប៉ះទៅយើងលែងឈឺហើយគាត់ក៏អត់អត់ខ្លាចដែរបាទកាលមុនខ្លាចស្និតដែរឥឡូវស្និតដែរស្និតអីទេបាទកាលមុនជើងគាត់ហើមតាំងពីនេះហើយអរេអរេខ្ញុំទៅវិញបាទបងប្អូនជនរួមជាតិនេះជាប្រពន្ធរបស់គាត់បាទគាត់ទទួលស្គាល់ថាប្តីគាត់គឺជាមែនបាទអត់ទាន់ 100% មែនតែធូរច្រើនណាស់ហើយវាលឿនហួសពីការស្មានបាទដំបូងឡើយខ្ញុំនិយាយថាអាចពីសប្តាហ៍ប៉ុន្តែបើយើងរាប់ឲ្យលម្អិតទៅគឺពីថ្ងៃទី6គឺបានតែ6ថ្ងៃទេតែខ្ញុំមកលៀបថ្ងៃអាទិត្យថ្ងៃតាមក្រោយឡើងចំមកអញ្ចឹងយើងឃើញថាខារ៉ាត្រង់ច្រើនបាទត្រង់ហើយគឺទៅបែរអាកំហងកំហងចាកំហងមកតែអាចុចស្វាន់ក្នុងបាត់នោះបាត់អស់បាត់អស់ហើយហ្នឹងហេនតាហើយដល់ប្រាប់បងបងម៉ែតាតែត្រង់អញ្ចឹងឯងចាអូម៉ែហ្នឹងរៀបតែម្ដងដឹងអស់ហ្មងព្រោះហ្មងកាលអត់ដូចឈីញឹកហើយឡើងដាក់អូនបាទដល់ខ្លួនខ្លួនឡើងហើមធំចឹងហើយប្រែប្រែដូចគេកាន់កំបិតហ្នឹងអូយបងឡើងទៅមិនញ៉េបាទដល់ប្រទេសប្រទេសបាទអញ្ចឹងឥឡូវអត់អីទេកូនចៅនឹងសេរី